កូនចៅចាំពាក្យជូនថាញញឹមស្រស់ពិតចាញ់ចិត្តភក្តីផ្អែមល្ហែមសម្ដីចាញ់នៃខ្លឹមសារពោលថាស្រឡាញ់ចាញ់ចិត្តមេត្តាសុខក្នុងស្នេហាចាញ់សុខដែលស្មោះតែប៉ុណ្្នឹងទេណាហ្នឹងឯងគឺអត្ថន័យគឺត្រង់ដែលថាញញឹមស្រស់ពិតចាញ់ចិត្តភក្តីហ្នឹងគឺចិត្តភក្តីយើងដឹងហើយគឺថាមានភក្តីភាពស្វាមីភក្តិឬក៏ស្មោះត្រង់ប្រែមកតែស្មោះត្រង់ជាមួយនឹងម្ចាស់ជាមួយនឹងចវាយនាយក្រុមហ៊ុនកិច្ចការងារអីចឹងយើងទៅកុំឲ្យចិត្តតែចង់សម្លឹងកេងចំណេញធ្វើអីលួចអីយកអីគឺត្រូវសម្ដែងការស្មោះហើយយើងអត់ដឹងខ្វះការពិសោធន៍ឃើញម្ចាស់ឃើញចវាយនាយដូចជាប្រហែលទុកនេះទុកនោះអីតាមពិតពិសោធន៍កូនចៅទេទោះជាបាត់របស់នឹងមួយក៏មិនជាស្អីគាត់ប៉ុន្តែគាត់ដើម្បីរួមមនុស្សដែលស្មោះដើម្បីការរីកចម្រើនអីចឹងទៅហើយយើងមិនដឹងចេះតែយកទៅអានថាអត់មានណាឃើញប៉ុន្តែតាមពិតគេថតណាយើងខំងើយមើលកាមេរ៉ានោះដូចងើយមុខឲ្យគេមើលចឹងហ្នឹងឯងណាកាមេរ៉ានៅណាបង្ហាញមុខច្បាស់ហ្មងទៅហើយទៅយកទូរស័ព្ទគេយកអីចឹងទៅបោះរបរអីពេចកំប៉ុកអីចឹងទៅគេដឹងថាយើងអត់ស្មោះចឹងទៅក៏គេបដោះយើងចេញទៅអាហ្នឹងឧទាហរណ៍ទេណារឿងច្រើនទៀតហ្នឹងឯងអញ្ចឹងបានថាញញឹមស្រស់ពិតចាញ់ចិត្តភក្តីក្នុងសេចក្តីដែលថាជួនកាលអ្នកដតេញញឹមមែនប៉ុន្តែបង្កប់កូនកបិតក្នុងហ្នឹងក៏មានដែរហើយយើងពីព្រោះរឿងមនុស្សណាមិនស្មោះទេមែនទេយើងបានថាមានកល្យាណមិត្តតែម្នាក់ក៏ល្អណាស់សម្រាប់ជីវិតយើងគឺស្មោះតែបើថាទូទៅយើងមិនមែនទៅស្អប់អីគេទេគ្រាន់តែថាយើងវាមិនបានទុកចិត្តទាំងអស់ហើយក៏មិនបានខ្សែបគប់គ្រប់គ្នាដែរតែក៏យើងក៏មានមេត្តាចិត្តទូទៅមិនខ្សែបគប់មិនមែនប្រែមកថាត្រូវស្អប់គេទេគ្រាន់តែថាវាមិនបានទុកចិត្តអីទាំងអស់គ្នាទុកចិត្តខ្លួនយើងជាងក្នុងលោកនឹងភ្នំមាសភ្នំប្រាក់ណាល្អប៉ុណ្ណាវាមិនសំខាន់សម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អទេមនុស្សយើងល្អទៅអាចជួយខ្លួនឯងគ្រប់បែបគ្រប់យ៉ាងបានហើយកូនចៅត្រូវទុកចិត្តនឹងភាពស្មោះត្រង់របស់យើងទៅគឺថាយើងធ្វើអីល្អមួយគេស្មោះមួយគេមិនល្អមួយយើងក៏ស្រេចតែគាត់ទៅឲ្យតែយើងបានធ្វើល្អទៅគឺសេចក្តីល្អហ្នឹងមិនបោះបង់យើងចោលទេអ្នកណាចោលយើងក៏ចោលទៅតែអំពើល្អដែលយើងធ្វើហើយនៅរួមជាមួយយើងជានិច្ចជាគុណតម្លៃនៃជីវិតរបស់យើងអាហ្នឹងឲ្យកូនចៅយល់អញ្ចឹងសប្បាយចិត្តនៅពេលដែលយើងធ្វើល្អហើយហ្នឹងហើយបន្តទៅទៀតបន្តអំពីដែលថាញញឹមស្រស់ពិតចាញ់ចិត្តភក្តីផ្អែមល្ហែមសម្ដីចាញ់នៃខ្លឹមសារនឹងគឺផ្អែមល្ហែមមែនសម្ដីនឹងមិនដឹងជាថាសម្ដីផ្កាសម្ដីទឹកខ្មុំឬក៏យ៉ាងណាក៏ប៉ុន្តែនៃខ្លឹមសារនេះអានឹងសំខាន់ណាស់ដែលមានប្រយោជន៍ទាំងដូចយើងបានស្ដាប់ពធអញ្ចឹងវាមានប្រកបនៃដើម្បីយើងបានចេះដឹងទៅសម្រួលចិត្តរបស់យើងព្រោះសេចក្តីទុកវាមិនមែនថាយើងអត់នេះអត់នោះទេគឺថាយើងវាមានការហួងហែងតែខ្លួនឯងទៅកើតទុកវាដូចជាយើងហួងហែងរបស់ក្នុងលោកមិនចេះគ្រប់គ្រាន់អញ្ចឹងហើយដល់ពេលយើងស្ដាប់ធัวទៅគឺមើលយើងកើតមកទៅទេអត់មានយកអីមកទេដល់ពេលស្លាប់ទៅទេប៉ុន្តែស្រាប់តែយើងកើតទុកក្រៃលេងណាមកពីអីតែមិនមែនមកពីយើងដែលត្រូវស្លាប់ទៅចោលអីហ្នឹងត្រូវតែឲ្យយើងកើតទុកទេមកពីយើងចិត្តតែហួងហែងយើងអត់ព្រមទៅវិញទេចឹងទៅណាអ្វីនៅក្នុងលោកនេះគឺវាជារបស់ក្នុងលោកទាំងយើងចិត្តតែហួងហែងដណ្ដើមគ្នាវិជែងគ្នាទៅវាអត់មានអ្នកណាយកអីបានទេហើយយើងស្ដាប់ធัวយល់អញ្ចឹងទៅយើងសន្សំគុណតម្លៃនៃជីវិតដែលវាអាចជាទ្រព្យជាប់ទៅជាមួយខ្លួនបាននឹងឲ្យបានជាទីពឹងសម្រាប់ខ្លួនឯងទៅហ្នឹងឯងអាហ្នឹងហើយជាមិត្តដែលជាប់ទៅត្រួតត្រងបដិសន្ធិវិញ្ញាណមិនឲ្យទៅកាន់ទីទុកទីទាបហ្នឹងដោយមិត្តខាងក្នុងមានសទ្ធាជាមិត្តដែលបង្និតបានលើកឡើងហ្នឹង
អាហ្នឹងហើយយើងស្ដាប់ពធអញ្ចឹងទៅយើងបាននៃខ្លឹមសារចឹងបានយើងស្រឡាញ់ពធគោរពពធណាតែអំពើណាអំពើរសផ្អែមពិសេសណាស់ណាអំពើរសផ្អែមពិសេសណាស់អាហ្នឹងពាក្យពីបារាណមកទេចឹងណាអំពើរសផ្អែមពិសេសណាស់ផ្អែមស្រីល្អល្អះលើសអំពើសុភាសិតបណ្ឌិតពោលប្រដៅផ្អែមលើសអំពើនិងស្រីល្អអាហ្នឹងគឺឲ្យយើងយកចិត្តទុកដាក់ស្ដាប់ពាក្យសុភាសិតមានសុភៅមានអីចិត្តតែមើលទៅគឺអប់រំចិត្តធ្វើឲ្យយើងរស់នៅមានសេចក្តីសុខវាមិនមែនតល់តែមានទ្រព្យសម្បត្តិច្រើនទៅបានយើងបានសុខទេល្មមគឺថាយើងមានធัวក្នុងចិត្តក្នុងសន្តានទៅគឺថាវាសំខាន់ត្រង់ដែលយើងល្មមចេះគ្រប់ហ្នឹងគឺសុខហើយសេចក្តីសុខហ្នឹងវាមិនមែនវាស់គ្នាដោយទ្រព្យសម្បត្តិមានក្រឬក៏ឈ្មោះល្បីមិនល្បីអីទេវាសំខាន់ត្រង់ដែលថាគ្រប់បានសុខតែមិនគ្រប់គឺអត់សុខអាហ្នឹងឲ្យកូនចៅយល់អញ្ចឹងទៅអាហ្នឹងគឺជាន័យខ្លឹមសារហើយពាក្យសម្ដីផ្អែមល្ហែមមិនដឹងពាក្យសម្ដីនឹងយ៉ាងម៉េចទឹកខ្មុំលាយដោយថ្នាំពឹសក៏មានដែរណានឹងឯងរឿងភាសាពាក្យសម្ដីរបស់មនុស្សអញ្ចឹងបានថាផ្អែមល្ហែមសម្ដីចាញ់ន័យខ្លឹមសារពោលថាស្រឡាញ់ចាញ់ចិត្តមេត្តាអាហ្នឹងគឺថាស្រឡាញ់អញ្ចឹងដូចបណ្ឌិតលើកឡើងអញ្ចឹងដឹងជាថាពិតប្រកបស្មោះឬក៏មិនស្មោះអីអញ្ចឹងទៅឬក៏ថានឹងថាយ៉ាងម៉េចនឹងឯងវាជារឿងដែលបោកប្រាស់យើងក្នុងរឿងអ្វីដែលឲ្យយើងទុកចិត្តនឹងឯងអាចអស់ទ្រព្យសម្បត្តិតិចច្រើនអីហ្នឹងទៅយ៉ាងណាក៏បានដែរនឹងឯងមានរឿងបោកប្រាស់អីហ្នឹងគឺតេតួងទៅនឹងពាក្យសម្ដីនឹងឯងអញ្ចឹងបងប្អូនកូនចៅគឺថាឲ្យយើងខ្សែគប់ជាមួយនឹងទីពឹងពិតប្រកបគឺថាមិនមានអ្នកណាដែលត្រូវស្មោះត្រង់ជាមួយយើងជាជាងខ្លួនយើងហើយនឹងអ្នកដែលស្រឡាញ់យើងណាស់ដូចមេត្តាបិតាអីហ្នឹងបងប្អូនអីហ្នឹងនឹងឯងប៉ុន្តែនៅតែមិនទុកចិត្តជាងខ្លួនយើងទេអញ្ចឹងគឺថាយើងត្រូវតែមានលទ្ធភាពដើម្បីនឹងជួយខ្លួនយើងនឹងឯងអ្នកដទៃអាចថាស្រឡាញ់ហើយឈប់ស្រឡាញ់ក៏យើងមិនហួងហែងអីមិនដាក់គុកអ្នកដទៃអីទៅទេហើយយើងក៏មិនដាក់គុកខ្លួនឯងក្នុងការខឹងក្រោធអីចងពៀវរេអីជាមួយនឹងអ្នកដទៃទៅហាក់ដូចជាថាសេចក្តីសុខនឹងមានតែជាមួយមនុស្សម្នាក់ដែលឈប់ស្រឡាញ់យើងអីទៅនឹងទេថានៅស្រឡាញ់ក៏យើងចេះតែទំនុកបំរុងគ្នាទៅហើយបើថារឿងក្នុងជីវិតរបស់យើងវាមានហេតុផលសពគ្រប់ចឹងទៅក៏យើងមករស់សុខជាមួយឪពុកម្ដាយបងប្អូនអីយើងចឹងទៅអ្នកដែលស្រឡាញ់យើងច្រើនទៀតណាស់យើងកុំបៀតបៀនអ្នកដែលស្រឡាញ់យើងនឹងដោយសារតែមនុស្សម្នាក់ដែលអត់ស្រឡាញ់យើងយំសោកកើតទុកធ្វើអំពើអីមិនគួរកប់បីកំឆ្គងផ្សេងរហូតដល់ទៅអត់បាយអត់ទឹករហូតដល់ទៅសម្លាប់ខ្លួនអីអញ្ចឹងអានឹងវាចូលទៅក្នុងរឿងដែលយើងបៀតបៀនអ្នកដែលស្រឡាញ់យើងច្រើនណាស់ជាពិសេសមេត្តាបិតាឲ្យជីវិតយើងទំនុកបំរុងសពគ្រប់ហើយយើងអត់បានគិតគូរដល់អ្នកស្រឡាញ់យើងហើយទៅប្រព្រឹត្តធ្វើនៅអំពើកំឆ្គងជាមួយនឹងអ្នកណាម្នាក់អញ្ចឹងទៅនឹងឯងសេចក្តីសុខក្នុងโลกនេះច្រើនណាស់ណាទៅបងប្អូនកូនចៅយើងកុំផ្ញើសុខទុកទៅជាមួយតែមនុស្សម្នាក់អញ្ចឹងក្តីសុខនៅជាមួយនឹងកល្យាណមិត្តជាមួយបងប្អូនពុកម្ដាយជាមួយនឹងសេចក្តីល្អរបស់យើងជាពិសេសយើងមិនភ្ញាក់ផ្អើលអីច្រើនទេរបស់ក្នុងโลกពីព្រោះថាវាគ្មានអីសំខាន់សម្រាប់យើងជាងដែលយើងជាមនុស្សល្អទេយើងសន្សំសេចក្តីល្អបន្តិចម្ដងនឹងទៅដែលអាចជួយខ្លួនយើងឲ្យរួចពីសភាវៈអាក្រក់រួចពីអ្វីដែលនាំមកនៅសេចក្តីទុក្ខសោកបានដោយសារតែសេចក្តីល្អដែលយើងបានបំពេញលះសភាវៈអាក្រក់ក្នុងចិត្តសន្តានហ្នឹងក្នុងចិត្តបុទ្ធံ शरणं गच्छामि धम्मं शरणं गच्छामि संघं शरणं गच्छामि द्वितीयंपि बुद्धं शरणं गच्छामि
गच्छामि द्वितीयम्पि धम्मं शरणं गच्छामि द्वितीयम्पि संघं शरणं गच्छामि तृतीयम्पि बुद्धं शरणं गच्छामि तृतीयम्पि धम्मं शरणं गच्छामि तृतीयम्पि संघं शरणं गच्छामि